ជួយរកយុទ្ធធរឲ្យនាងខ្ញុំផងព្រោះខ្ញុំអត់មានលុយនឹងតម្កល់ឲ្យតុលាការទេសូមសម្ដេចជួយយករកយុទ្ធធរឲ្យខ្ញុំផងជញ្ជីងលុយថ្លឹងធួនជាងជញ្ជីងច្បាប់ពិតមែនដែរឬទេបើម្ចាស់ដីលក់ដីបានរឿងហើយខ្លាយជាជន់ត្រចោតខណៈមានមេខ្លោងរៀបជាប្រព័ន្ធលួចបាញ់លុយចេញពីកងគេអស់បែជាតុលាការមិនសាក់សួរអ្នកដែលយកលុយថ្លៃលក់ដីហើយរត់បាត់ករណីមិនប្រក្រតីប៉ុណ្ណឹងហើយថែមទាំងចៅក្រមបង្គាប់ឲ្យម្ចាស់ដីរងគ្រោះដំកល់លុយ45,000ដុល្លារអាមេរិកនៅថ្ងៃទី20ខែឧសភាឆ្នាំ2024នេះបើយោងតាមលោកស្រីជាម្ចាស់ដីបានប្រាប់សារព័ត៌មានធីនអឹមឲ្យដឹងថាលោកស្រីមានដីស្ថិតនៅសង្កាត់ស្វាយរលំក្រុងតាខ្មៅខេត្តកណ្ដាលត្រូវបានលក់ដីជាបន្ទាន់ដើម្បីដោះស្រាយបំណុលចៃដន្យមានអ្នកគប់ជេរជើងខ្លាំងបាននាំម្ចាស់ដីទាំងអ្នកពាក់ព័ន្ធដើម្បីទៅប្តឹងមេដៃដើម្បីបានលុយព្រោះជាការទុកចិត្តគ្នានិងឃើញថាមានមេធាវីត្រឹមត្រូវដោយមិនប្រយ័ត្នខ្លួនគេមកបោករៀបក្រឡាជាប្រព័ន្ធព្រោះរឿងលក់ដីទៅជាកិច្ចសន្យាបញ្ចាំបែកអូហូស្ទឹងកាលអំឡុងឆ្នាំ2022ក៏មានអ្នកគប់ជេរមកណែនាំចំមនុស្សបោកប្រាស់កាលីបលើមានឈ្មោះថាតៃមូលីកានិងហ៊ុនគីមឡាបានលួងលោមជាមួយម្ចាស់ដីគ្រប់នីតិវិធីធ្វើយ៉ាងណាថាការជាមួយលោកមេធាវីឡុងដារ៉ាធ្វើឯកសារជាទំនុកចិត្តដើម្បីធ្វើឲ្យម្ចាស់ដីជឿទុកចិត្តបានគាត់មិនគិតអ្វីទាំងអស់មកជាកិច្ចសន្យាបញ្ចាំប្លង់ដីផ្ទះចំនួន100,000 ដុល្លារដោយរលូនក្នុងនោះបុគ្គលហ៊ុនគីមឡានាំទៅធនាគារលួចបាញ់លុយចេញពីកងអស់ហើយគេចខ្លួនបាត់ស្រមោលទុកឲ្យម្ចាស់ទ្រព្យត្រដខ្ចល់ជាមួយស្នាមមេដៃទៅលើកិច្ចសន្យាហើយប្លង់ដីនៅគេទៀតយកតែឯកសារនិងទឹកភ្នែកឥតល្ហែលោកស្រីសាទសុគីមជាជនរងគ្រោះជាប់ចោតសូមសំណូមពរទៅដល់ថ្នាក់ដឹកនាំក្រសួងយុត្តិធម៌ដែលជាសម័យអាណាព្យាបាលតុលាការនិងមន្ត្រីមួយចំនួនអាចមានការភ័ន្តច្រឡំទៅលើសំណុំរឿងខាងលើនេះព្រោះពួកគាត់ជាអ្នកលក់ដីមិនបានលុយទេហើយអ្នកដែលបោកប្រាស់លួចបាញ់លុយចេញពីកងហើយរត់គេចខ្លួនមិនតាមចាប់ដើម្បីសាកសួរឬមួយបកគលតេងមូលីកានិងហ៊ុនគីមឡាព្រមទាំងបពួកមានគំនិតទុច្ចរិតមានខ្សែទៅយោធំៗក្នុងតុលាការបានជាលោកសវណ្ណឆាយាមិនប្តឹងបកគលតេងមូលីកានិងហ៊ុនគីមឡាដែលមានតម្រុយហើយនោះលោកស្រីបានបន្តតាម Telegram ទៀតថាមនុស្សខ្ទើយយួនតេងមូលីកាម្នាក់នេះសាហាវពុះពុលណាស់សូមបងប្អូនប្រជាពលរដ្ឋខ្មែរប្រុងប្រយ័ត្នកុំឲ្យពាក់ព័ន្ធឲ្យសោះរឿងប្លង់អចលនៈទ្រព្យមិនតែប៉ុណ្ណោះសវណ្ណឆាយាបានប្រឌិតរឿងថាលោកស្រីសាទសុគីមបានទទួលប្រាក់ 15,000 ដុល្លារអាមេរិកមហាជនឃ្លាំមើលនិងមានសំណួរសួរថាតើនរណាជាអ្នករៀបចំឯកសារនិងទទួលប្រាក់នោះដែលលោកសវណ្ណឆាយាបាញ់មកនោះតាមពិតទៅក្នុងកិច្ចសន្យាមានលេខទូរស័ព្ទតេងមូលីកាទទួលខុសត្រូវចុះហេតុអីបានជាតេងមូលីកាបានបង់ការប្រាក់បាន2ខែចុះហេតុអ្វីបានជាលោកសវណ្ណឆាយាថាមិនដឹងមិនពាក់ព័ន្ធទៅវិញរីឯលោកសវណ្ណឆាយាដើមបណ្ដឹងបានប្រាប់ធីនអឹមតាមអត្តសម្លេងថាគាត់មិនអនុញ្ញាតឲ្យយកសម្លេងគាត់ទៅផ្សាយជាសាធារណៈទេហើយក៏មិនមានទំនាក់ទំនងបកគលតេងមូលីកានិងហ៊ុនគីមឡានោះដែរម្យ៉ាងវិញទៀតករណីរឿងលុយ 15,000 ដុល្លារនោះគាត់ឲ្យសាក់សីទៅបំភ្លឺនៅតុលាការរួចហើយដែរការឆ្លើយបំភ្លឺឬបដិសេធនោះគាត់មិនបានដឹងទេហើយករណីរឿងលោកស្រីឈៀងណាវីកូនម្ចាស់ដីបានចោទគាត់មកលួងលោមនោះគឺមិនពិតទេជាការពិតនោះគឺលោកស្រីឈៀងណាវីទេដែលមករកខ្ញុំដើម្បីចរចាដោះស្រាយព្រោះឈៀងណាវីបានទទួលស្គាល់នៅបំណុលដែលមានព្រះរាជអាជ្ញាដឹងលឺរឿងទាំងអស់នោះដែរតែសូមប្រិមិត្តស្ដាប់បទសម្ភាសលោកស្រីឈៀងណាវីវិញម្ដងសវណ្ណឆាយាគាត់ប្តឹងពីបងរឿងអីដែរបាទតែមិនដឹងថាខ្ញុំធ្វើសាច់ស្អុយផងគាត់តែស្អុយទេបងខ្ញុំបាត់ទទួលស្គាល់ទេព្រោះខ្ញុំមិនមានបានធ្វើខ្ញុំមិនចេះអតបងអត់ឲ្យធ្វើបងតែបងខ្ញុំមិនចេះអីហើយខ្ញុំមិនបានទទួលតែចំណងខ្លាំងខ្លាយមកបណា
ចានៅគាត់និយាយថាតែមកណាគាត់ថាតែខ្ញុំទៅស្រុកលួយខ្ញុំលួយអានេះថាគាត់លេងចឹងលេងតើដើម្បីឲ្យខ្ញុំខានលួយតែគាត់ខានលួយថាម៉ែខ្ញុំជិះឡងបាទចាដើម្បីគាត់នឹងកុំឲ្យយើងមានរឿងច្រើនដល់ពេលហើយខ្ញុំថាខ្ញុំអត់ព្រមទេតែបើទៅវិញមកមកលួយដាក់ហ្នឹងខ្ញុំមិនដាក់តែកនិកាបានគាត់ស្គាល់គាត់ទាំងអស់ថាចឹងណាកនិកាអ្នកណាគេបាទអ្នកណាគេចាកនិកាដែលយកប្លង់ដីហ្នឹងទៅដាក់គាត់ហ្នឹងប្រសាសន៍លោកបណ្ឌិតគីស្រីវត្តបាននិយាយថាអញ្ចឹងទាំងអស់នេះយើងថាគឺជាអំពើដ៏អមនុស្សធម៌មួយបាទដែលរួមចំណែកបំផ្លាញជាតិរបស់យើងដែលធ្វើឲ្យគម្លាតរវាងអ្នកមានអ្នកក្រកាន់តែធំហើយវានឹងខ្លាយទៅជាបន្ទុករបស់រាជរដ្ឋាភិបាលទៅថ្ងៃខាងមុខជាមួយគ្នានេះដែរលោកស្រីសុកគីមសូមសំណូមពរមេត្តាពិនិត្យនិងធ្វើការស្រាវជ្រាវដោយម៉ត់ចត់ដើម្បីចាត់ជនល្មើសមកផ្ដន់ទោសតាមច្បាប់និងផ្ដល់ភាពយុត្តិធម៌ករណីខាងលើនេះដែរជាហេតុធ្វើឲ្យបុគ្គលនោះដើរបោកប្រាស់មានឱកាសធ្វើបានគ្រប់ពេលហើយអាចជាអំរែកទៅដល់រាជរដ្ឋាភិបាលដែលកំពុងតែមានការអភិវឌ្ឍប្រទេសគួរឲ្យកត់សម្គាល់ព្រោះខ្ញុំរអាយព្រោះម៉ែចង់ឲ្យខ្ញុំបានធ្វើផងបាទទៅឲ្យងាប់ក៏ងាប់ទៅគុកក៏គុកទៅបើប្រទេសស្រុកខ្មែរមានច្បាប់ប៉ុណ្ណឹងធ្វើអញ្ចឹងក៏យុត្តិធម៌សម្រាប់អ្នកក្រដូចខ្ញុំអញ្ចឹងដែលចង់ងាប់បានក្រចង់ងាប់ងាប់បានទៅនៅលើដីហើយមកធ្វើអញ្ចឹងដាក់លើគាត់ក៏ខ្ញុំគុកក៏គុកដែរខ្ញុំអត់ទទួលខុសត្រូវព្រោះខ្ញុំបានធ្វើរឿងដីធ្លីទៅពេលដែលឪពុកស្លាប់ហ្នឹងតើរឿងហ្នឹងក៏មិនដែរឪពុកខ្ញុំស្លាប់ហ្នឹងគាត់បានទុកដីឡូហ្នឹងឲ្យខ្ញុំណាបាទចាដល់ពេលហើយខ្ញុំហ្នឹងក៏បានប្រងព្រៀងខ្ញុំធ្លាក់ខ្លួនឈឺក៏បានប្រងព្រៀងមួយប្រដាយចង់ខ្ញុំសាន់សុគីមថាលក់បីមើលខ្ញុំឈឺហ្នឹងកាលហ្នឹងណាបាទចាគាត់ក៏បានលក់ទៅបានលក់ទៅទៅចាញ់បោកតែមរណកាបាទរឿងម្នាក់អីគេហ្នឹងខ្ញុំអត់ឲ្យមានទម្លាក់ម្ដងទេព្រោះខ្ញុំអត់ឲ្យស្គាល់គេទេ